សួស្តីបងប្អូនទាំងគ្នាហ្នឹងហើយថ្ងៃនេះ admin ចង់មកចែករំលែកទាក់ទងជាមួយ AutoCAD ដែលក្នុងនេះ admin បង្ហាញពី shortcut 3នៅក្នុង AutoCAD មួយគឺជា diamond ពេលដែលយើងចង់ទៅធ្វើការងារអីមួយទាក់ទងជាមួយនឹង mention diamond ឧទាហរណ៍ថាadmin មាន diamond ទៅយោអីចឹងណា admin មាន diamond ទៅយោអីទំហំ63អីចឹងណាអញ្ចឹង admin អាចចុចអញ្ចឹងមកដាក់63អញ្ចឹងមកតកតងជាមួយនឹងនេះឧទាហរណ៍ថាបើអត់សិន admin ត្រូវមានការងារតកតងជាមួយនឹងបង្ហាញនឹង degree យើងអាចបង្ហាញបែបហ្នឹងបានហើយយើងចុចហើយយើងចុច45 degree អញ្ចឹងទៅតកតងនេះជាមួយ level ឧទាហរណ៍ថា tolerance ឬក៏អាភាពលំអៀងរបស់យើងអាចមកទឹកបានអីចឹងយើងអាច mention 100 mm អីចឹងទៅតាំងតោះទៅមើលរបៀបវាយសញ្ញានឹងទាំងអស់គ្នាដើម្បីវាយសញ្ញានឹងបានដែរយើងត្រូវវាយបាននេះបើសិនជាយើងចង់បានសញ្ញា diamond ហ្នឹងយើងត្រូវចុចភាគរយអក្សរ C តមកលេខចំនួនលេខដែលយើងចង់ដាក់63ហ្នឹងចំនួន diamond តមកទៀតdegree ឧទាហរណ៍ខ្ញុំមាន temperature អីមួយ45 degree អញ្ចឹងខ្ញុំចុចលេខ45មុនដាក់ degree ពីក្រោយអញ្ចឹងដើម្បី degree បានត្រូវចុចភាគរយអក្សរ D ហើយសម្រាប់ minus បើសិនជាខ្ញុំចង់ដាក់ tolerance របស់ខ្ញុំបូកដក100ខ្ញុំត្រូវចុចភាគរយអក្សរ P 100អញ្ចឹងទៅអញ្ចឹងមិនដល់ level របស់យើងអាចបូកដកបានអញ្ចឹងនេះយើងត្រូវចុចភាគរយ2ដងបូកជាមួយនឹង C ដើម្បីបានសញ្ញា diamond សញ្ញា degree យើងត្រូវចុចភាគរយ2ដងបូកជាមួយនឹងអក្សរ D tolerance បូកដកយើងត្រូវចុចភាគរយ2ដងបូកជាមួយនឹងអក្សរ P វីដេអូនេះមានប៉ុណ្ណឹងបើចូលចិត្តកុំភ្លេចចុច like ហើយ like and share page ហើយចុច subscribe channel YouTube នៅក្នុង description បាទអរគុណច្រើន